ใหญ่เรื่องเก๊เน่าไงจ้าโจชัดในใหญ่เรื่องเก๊บองปนเนี่ยยมเหมือนจังใหญ่เรื่องเก๊บอดเมเนสดับเรื่องเก๊ยมก่อนใหญ่ได้แจ่ตรำๆบ่จ้าบ่ฮอดมีแน่โจจะสดับเรื่องเก้ญมก็มันย่อเรื่องเก้มาใหญ่ได้จ้าให้นามุ้ยบ่เก้มันย่อเรื่องนั้นมาให้ខ្ញុំនិយាយតែខ្ញុំក៏អត់និយាយនិយាយដែរសំខាន់គឺเก้ย่อเรื่องนั้นมาให้ខ្ញុំនិយាយให้ចង់បានដំណោះស្រាយទៅលើបញ្ហារបស់ពួកគាត់តើខ្ញុំយករឿងហ្នឹងមកនិយាយហើយរឿងគេបងប្អូនបើយើងស្ដាប់ឲ្យកើតចេញជាប្រយោជន៍វាកើតបញ្ញាសម្រាប់ខ្លួនឯងការពារខ្លួនឯងបានតែបើយើងជាមនុស្សទន់ជ្រាយជាមនុស្សដែលចូលចិត្តដិតដាមអារម្មណ៍ជាមនុស្សដែលមានភាពត្រាម៉ាក្នុងខ្លួនច្រើនអីចឹងណាអារឿងខ្លួនឯងអត់អីទេអត់មានបញ្ហាអីទេបែរជាយករឿងគេមកដាក់ក្នុងខ្លួនហើយបង្កើតទៅជាត្រាម៉ាពេញនឹងក៏មានដែរចា៎ចាអញ្ចឹងកន្លែងហ្នឹងហើយបានថាឲ្យស្ដាប់ហើយគិតស្ដាប់ហើយគិតស្ដាប់ហើយកើតបញ្ញាធ្វើការពិចារណាចាព្រោះរឿងគេមួយមួយវារឿងប៉ិតមិនមែនជារឿងប្រឌិតដូចក្នុងសាច់រឿងទេចាអញ្ចឹងយើងអាចស្ដាប់ហើយយើងអាចពិចារណាបានត្រង់ចំណុចហ្នឹងណាហើយពីម្សិលមិញខ្ញុំសុំទាញទៅតាំងពីរឿងម្សិលមិញណាបងប្អូនប្រិយមិត្តស្ដាប់ ABC ពីព្រោះរឿងហ្នឹងវាមានការពាក់ព័ន្ធគ្នាចាមានការពាក់ព័ន្ធគ្នាទៅនឹងរឿងម្សិលមិញដែលមានក្មេងស្រីអាយុ16ឆ្នាំចាមុនដំបូងគឺយើងមិនមែនទទួលបានប្រពន្ធស្រីផ្ទាល់ទេយើងទទួលបាន2នាក់ចិត្តខាងចាចាបងប្រុសម្ដងបងប្រុសម្ដងឯងដែលតាក់ទងមកវិទ្យុ ABC របស់យើងហ្នឹងឲ្យជួយអន្តរាគមទៅលើក្មេងស្រីអាយុ16ឆ្នាំម្នាក់ចាដែលគាត់ហ្នឹងមានផ្ទៃពោះ6ខែហើយខាងប្រុសមិនទទួលខុសត្រូវណាហើយគាត់ក៏អត់ដឹងថាខ្លួនគាត់មានកូនដែររហូតដល់គាត់ពោះធំ6ខែនេះបានគាត់ដឹងថាខ្លួនគាត់មានកូនចាបានគាត់ដឹងថាខ្លួនគាត់មានកូនហើយពេលដែលគាត់ដឹងគាត់ព្យាយាមតាក់ទងទៅខាងប្រុសដែរក៏ប៉ុន្តែតាក់ទងអត់បានបិទទូរស័ព្ទបិទអីខ្ទេចខ្ទីទាំងអស់ប៉ុន្តែគ្រាន់ថាកូននេះធ្លាប់ទៅលេងផ្ទះខាងប្រុសព្រោះពួកគាត់នៅក្នុងស្រុកជាមួយគ្នាចានៅខាងព្រៃឈើកំពង់ចាមចានៅខាងព្រៃឈើកំពង់ចាមហើយខោតាឃុំគ្នាទេចាខាងប្រុសហ្នឹងក៏ធ្លាប់មកផ្ទះកូនស្រីអាយុ16ឆ្នាំដែរហើយខាងកូនស្រីហ្នឹងក៏ធ្លាប់ទៅលេងផ្ទះខាងប្រុសដូចគ្នាចាទៅលេងផ្ទះខាងប្រុសដូចគ្នាអញ្ចឹងនៅពេលដែលគាត់ព្យាយាមតាក់ទងទៅខាងប្រុសអត់បានអីអត់បានទាំងអស់ហើយខ្លួនឯងពោះកាន់តែធំទៅធំទៅចា6ខែតើកូនរើក្នុងពោះហ្មងមិនដឹងទេមិនដឹងចាអត់ឆ្ងល់ខ្ទៀតពោះថៃណាស្មានតែខ្លួនឯងឡើងគីឡូអឺតាប៉ិតមែនតើទៅវា4ខែហ្នឹងវាចាប់ផ្ដើមរើហើយលើកមុនមកបងកញ្ចាប៉ះចិត្ត7ខែបណ្ដឹងដឹងហ្នឹងគឺមិនមែនខ្លួនឯងអ្នកឆ្ងល់ទេគឺម៉ែអ្នកឆ្ងល់ថាធំម៉ែខ្លាចកូនកាត់ទីទឹកយកទៅប៉ែតប៉និតប៉និតទៅប៉ែតថាមិនទីទឹកទេកូនហ្មងអត់ដឹងលេងហ្មងចាឆោតល្ងងល្វែងនៅរឿងហ្នឹងណាចាដល់ទៅអញ្ចឹងបានហួសចិត្តហួសថ្លែងហួសវាចេះណាអញ្ចឹងបើដល់ពេលគាត់ដឹងថាខ្លួនគាត់ចាប់ផ្ដើមមានកូនណាគាត់តាក់តងខាងប្រុសអត់បានតាមណាក៏មិនបានតាមណាក៏មិនបានគាត់ក៏សម្រេចចិត្តទៅរកប្រុសនឹងដល់ផ្ទះរបស់គេផ្ទាល់ចាព្រោះកូនស្រីនឹងអត់មានឪពុកម្ដាយទេជាក្មេងកំព្រាចាជាក្មេងកំព្រារស់នៅជាមួយជីដូនចាចាស់ដែលអាយុជាង80ឆ្នាំទៅហើយហើយមានបងស្រីគេរស់ស៊ីចិញ្ចឹមអើក៏មិនបានជាធូរធីអីដែរគ្រាន់តែឲ្យមកតុបមកតុបអីចឹងណាចាហើយគាត់ទៅដល់ផ្ទះខាងប្រុសអ្វីដែលយើងដឹងពីម្សិលមិញហ្នឹងពេលដែលគាត់បានប្រាប់ទៅកាន់ម្ដាយខាងប្រុសគាត់ប្រាប់ថាម្ដាយខាងប្រុសហ្នឹងឲ្យគាត់យកកូនហ្នឹងចេញទៅចាគាត់និយាយចឹងណាឲ្យលុយ300ហើយគេឲ្យលុយ300ដុល្លារសម្រាប់ជាធនោដូរយកកូនហ្នឹងចេញព្រោះកូនហ្នឹងមិនចង់ឲ្យຕົកទៀតទេចាមិនចង់ឲ្យຕົកទៀតទេហើយយើងក៏ចាយើងក៏ធ្វើរឿងហ្នឹងបន្តដើម្បីព្យាយាមតាក់តងរកកូនប្រុសនឹងឲ្យបានព្រោះយើងស្គាល់ភូមិឃុំរបស់គាត់ហើយណាអញ្ចឹងក្រុមការងាររបស់យើងក៏ព្យាយាមតាក់តងទៅហើយយើងក៏ដឹងថាខាងប្រុសនោះឈ្មោះថាអពូចាចាអពូអភ័យវិញអប៉កចាដល់មកព្រៃឈើណាចាអពូចាមានសពមានសពកន្លែងសពសពខែដល់ហើយចាទៅខាងអីគេទៅខាងស្អាងនោះអាថាចាទៅខាងចាសិតហ្នឹងនៅកំពង់ចាមដែរតានៅកំពង់ចាមស្រុកអីគេអេអត់ដឹងស្អាយកកូនគេយក14ឆ្នាំអាសិតហ៎អាសិតហ្នឹងមែនអឺអាហ្នឹងនៅកំពង់ចាមដែរត្រូវអត់ទេអត់ត្បូងឃុំអឺអឺសិតឈ្មោះសិតនៅត្បូងឃុំណាចាហើយបានបកមកអាប៉ក
នៅភ័យវែងចាឥឡូវមកភ័យដែរតែភ័យឈរភ័យឈរកំពុងចាមភ័យឈរកំពុងចាមនេះឈ្មោះអពូចាហើយម្សិលមិញស្រែកយោស្រែកហៅអើយហៅឲ្យបងប្អូនជួយសែចាធ្វើយ៉ាងម៉េចដើម្បីរកអពូនោះឲ្យបានព្រោះពីមុនមកគេមានរឿងនឹងដែរតែគេអត់មានកូនទេចាតែនេះមានកូនហើយកូន6ខែហើយចា6ខែក្នុងពោះហើយបណ្ដឹងព្រោះយើងសួរនាំថាមិនដឹងពីដំបូងមកមិនយាយចឹងណាក៏ថាដឹងរហូតដល់ទៅទិញថ្នាំរលាកតម្រងនោមលេបទៀតណាតាំងខ្លួនឯងកំពុងពពោះនេះចាទិញថ្នាំរលាកតម្រងនោមយកមកលេបទៀតហើយដល់ពេលអញ្ចឹងនេះដល់ពេលដឹងហើយគាត់ក៏ទៅរណាព្រោះយើងព្យាយាមប្រកាសឲ្យអីហើយដើម្បីឲ្យប៉ោនោះវាចេញមុខដោះស្រាយចាហើយក៏ព្យាយាមប្រកាសដើម្បីរមម្ដាយខាងប្រុសនឹងដែរចាហើយមានប្រិមិត្តយើងគាត់ស្គាល់តែគាត់អត់ហ៊ានបង្ហាញនៅក្នុងអនអែទេគាត់និយាយថាម្ដាយបើប៉ោនឹងអ្នករស់ស៊ីគ្រាន់បាដែរលក់ឈើលក់ក្ដាមឈូសលក់អីនៅព្រៃឈរកំពង់ចាមហ្នឹងណាចានិយាយទៅអ្នកធូធាដែរខ្ញុំថាបើអ្នកធូធាដែរមានប៉ុណ្្នឹងដែរមិនក៏មិនអាចចាំចៅបានមិនក៏មិនជួយចាំចៅនឹងមួយទៅមិនបដ ாய் ឲ្យចៅនឹងទៅយកកូនចេញអីអញ្ចឹងចេះអីឥតឲ្យម្ដាយនឹងទៅយកកូនចេញទាំងចៅរបស់ខ្លួនឯងអីអញ្ចឹងណាហើយដោះដូរជាមួយនឹងលុយ300ដុល្លារបើនិយាយឲ្យមែនតើ300ដុល្លារសម្រាប់កូន6ខែយកអត់ចេញទេយកអត់កើតទេគ្មានពេទ្យណាគេយកឲ្យទេទី1ទី2គឺវាខុសច្បាប់ណាច្បាប់ក្នុងប្រទេសរបស់យើងគឺបានតាក់តែងចៃមកហើយក្មេងគឺបើនៅក្នុងពោះ3ខែចុះក្រោមអានឹងយើងអាចសម្អាតបានតែបើ3ខែឡើងលើគឺអត់អាចទេហើយប៉ែតណាដែលហ៊ានធ្វើម្ដាយណាដែលហ៊ានទៅធ្វើរឿងហ្នឹងគឺខុសច្បាប់នឹងខុសច្បាប់ណាទទួលទោសទៅតាមផ្លូវច្បាប់ក្នុងប្រទេសរបស់យើងអីចឹងទៅណាចាហើយអីដែលសំខាន់គឺព្យាយាមណាព្យាយាមតាក់ទងម្ដាយនឹងដែរតែរត់បានហើយមានប្រិមត្តក៏ប្រាប់ថាបងនឹងរស់ស៊ីរៀងគ្រាន់បាអីបានគ្រាន់ដែរបានប៉ុណ្្នឹងដែរតែហេតុអីបានជាអីគេយកមិនព្រមចាំចៅហើយយកលុយ300ឲ្យគ្នាយកកូនចាញ់អីអញ្ចឹងវាដូចអត់សមចាអញ្ចឹងយើងព្យាយាមធ្វើនឹងដែរប៉ុន្តែគាត់ថាផ្ទះហ្នឹងអ៊ំហ្នឹងមានបានដែរហើយគាត់ក៏ដូចជាមិនសូវអីអាក្រក់អីអញ្ចឹងពេកទេណាចាអញ្ចឹងបានថារឿងហ្នឹងគឺយើងក៏កំពុងធ្វើកិច្ចការងារនឹងបន្តដែរណាចាហើយបន្ទាប់មកទៀតយើងក៏ទទួលបានដំណឹងចាដំណឹងមួយទៀតហ្នឹងថាអពោណាចាអត់មាននៅក្នុងស្រុកព្រៃឈរទៀតទេចាហើយលះហៀងមកថាអពោហ្នឹងធ្លាប់មានដីកាចាប់ខ្លួនពីម្ដងហើយគឺពាក់ព័ន្ធទៅនឹងរឿងគ្រឿងញៀនជួញដូរផងប្រើប្រាស់ផងចាហើយម្ដងកូនស្រីហ្នឹងគាត់ជាប់ចាប់តាក់តងគ្នាយ៉ាងម៉េចទេប៉ុន្តែអីដែលសំខាន់គឺអពោដែលទៅដេកនៅជាមួយកូនស្រីរហូតដល់មានកូន6ខែនេះចាមានដីកាពាក់ព័ន្ធទៅនឹងរឿងការជួញដូរនិងប្រើប្រាស់គ្រឿងញៀនចាហើយបន្ទាប់មកទៀតយើងក៏ចង់ដឹងលម្អិតឲ្យច្បាស់យើងក៏តាក់តងទៅខាងផ្នែកព្រមតន់អញ្ចឹងត្រូវហ៎តៃចាខាងព្រមតន់បង្ក្រាបគ្រឿងញៀនចាឆ្លើយថាក៏ឆ្លើយថាពូចាំច្បាស់ណាស់ក្មួយព្រោះដីកាមិនមែនតែម្ដងទេគាត់និយាយអញ្ចឹងខ្ញុំចង់ចម្លែកចិត្តឲ្យគាត់ថាគាត់ចាំច្បាស់ណាស់ក្មួយតែឥឡូវខាងពូនហ្នឹងក៏បានជាប់នៅក្នុងពន្ធនាគារហើយកាលពី2ខែមុនពីបាត់ការប្រើប្រាស់នឹងជួញដូរគ្រឿងញៀនបានន័យថា2ខែមុនក្នុងពេលបើ2ខែមុនរាប់ថយក្រោយកូនវាទៅបាន4ខែទេឡងពេលហ្នឹងខ្លះអីកាឡើយមាននៅអីកទៀតចាហេចកូននឹងនិយាយតែថាបាត់តឹងតា2 3ខែចុងក្រោយតើបងមរ៉ាអញ្ចឹងមិនន័យថាប្រហែលនៅអ៊ីកហើយបាត់នៅពេលដែលគេចាប់អពោទៅបាត់នឹងទេណាហ្នឹងបាត់តឹងពេលហ្នឹងពេលហ្នឹងកូននឹងក៏អត់ដឹងខ្លួនឯងនឹងមានកូនដែរអត់ដឹងទេចាតែមិនដឹងប្រហែលថ្ងៃហ្នឹងទេចាហ្នឹងហើយហើយក៏ដឹងថាគេអ៊ីកវ៉ៃជឿខ្ញុំទៅឥឡូវអញខ្ញុំផ្ដោតចម្លើយលឿនហើយឈប់ដល់ពេលអញ្ចឹងពេលបាត់តឹងកូននឹងក៏ដឹងថាពោទៅណាដែរប៉ុន្តែ ABC តាក់ទងដឹងពីព្រមត្តនខាងបង្ក្រាបគ្រឿងញៀននឹងប្រាប់ថាពោនៅពន្ធនាគារហើយចា៎គេចាប់ខ្លួនពីបាត់ការប្រើប្រាស់នឹងជួញដូរគ្រឿងញៀនណាស់ហើយអញ្ចឹងបានវានឹងគឺយើងអត់ឆ្លើយតបអីសោះអត់មានឆ្លើយតបអីហៅអូយហៅឡើងចាំបាត់ឡើងស្ងួតឈឺឡើងឈឺកដល់ឥឡូវចា៎ឈឺកដល់ឥឡូវចង្អុលមកហៅហៅអូយហៅជាងកៅសមន្តទៀតជាងកៅសមន្តទៀតលោកហើយលោកដល់ទៅពេលអញ្ចឹងតាក់តងអត់បានទីផាតាប៉ិតអពោគឺត្រូវនៅក្នុងពន្ធនាគារអញ្ចឹងបានថាមិនដឹងជេរវាថាម៉េចហើយវាគ្មានដឹងថាខ្លួនវាមានកូនទេនោះអត់ដឹងទេនោះមានមិនដឹងចាបើគេចាប់វាទៅបាត់ហើយអញ្ចឹងបានកូនស្រីនឹងបាត់ទៅនឹងហើយកូនស្រីនឹងក៏ទៅរម្ដាយរបស់អពោទៅវិញចាហើយម្ដាយរបស់អពោនឹងក៏អត់ប្រាប់ទៀតថាអពោថាគេចាប់ខ្លួនចាប់អីទេអត់ប្រាប់ទេប្រាប់ទេអត់មានប្រាប់អត់មានអីហើយឲ្យលុយ300ថាយកទៅយកកូនចាញ់ណាសំដីយើងសំដីណាគឺបានមកពីខោកូនស្រីហ្នឹងចាចាគេបោះ300បាយគិតមើលហើយយើងគាត់យកកូនចាញ់ហើយដល់ពេលយើងសួរថាយក300ទៅយកកូនចាញ់ឲ្យគិតមិញខ្ញុំមិនដឹងគិតមិញទេទៅសួរយកលុយហ្នឹងមកដល់
យកហើយយកហើយហើយខ្ញុំក្តៅណាក្តៅថាអពោពីអពោទៅចុះវានៅក្នុងនោះហើយណាអញ្ចឹងខឹងហ្មងខឹងម៉ែអពោហ្នឹងហ្មងថាអីណាចៅដល់6ខែក្នុងពោះហើយចាចាញ់កើតអឺចិត្តដាច់ឲ្យយកលុយ300ដុល្លារទៅយកចៅខ្លួនឯងចាញ់កើតអត់សួរនាំអត់អីអីអញ្ចឹងណាជាយាមសឹងថាចង់ស្គាល់មុខស្គាល់មាត់របស់គាត់ទៀតណាតាក់តងព្យាយាមប្រកាសឲ្យប្រកាសទៀតក៏ប៉ុន្តែយើងអត់បានរូបភាពអត់បានតំណែងអត់បានលើសលែងរបស់គាត់ទេប៉ុន្តែនៅពេលដែលយើងធ្វើនឹងទៅនឹងក៏មានមន្ត្រីកិច្ចការនារីនៅខេត្តកំពង់ចាមចាំគាត់បានស្ដាប់ឮពីសាច់រឿងនឹងទាំងមូលរបស់ ABC ដែលយើងបានធ្វើឈ្មោះថាមេងគឹមចាបងមេងគឹមអញ្ចឹងណាចាគាត់ជាមន្ត្រីនៅខាងកិច្ចការនារីខេត្តកំពង់ចាមគាត់សុំទទួលសំណុំរឿងនឹងដើម្បីជួយអន្តរាគមន៍ទៅលើក្មេងស្រីអាយុ16ឆ្នាំដែលមានកូនក្នុងពោះ6ខែយ៉ាងណាវិញគឺជាទូនទីរបស់ពួកគាត់ហើយគាត់ក៏ត្រូវធ្វើកិច្ចការងារនឹងដែរយ៉ាងម៉េចយ៉ាងម៉ាក៏គាត់ត្រូវការពៀព្រោះវាអស់ពេលវេលាដែរក្នុងការយកកូនចាញ់ហើយអញ្ចឹងគាត់ជួយនឹងជួយទំនុកបំរុងធ្វើម៉េចឲ្យកូននឹងថែសុខភាពរហូតដល់ថ្ងៃសម្រាលកូនចាណាអញ្ចឹងយើងក៏បកគោការងារនឹងជូនទៅកាន់គាត់ហើយយើងក៏ឈប់ត្រឹមប៉ុណ្ណឹងមិនសមមិនឈប់បាត់ត្រឹមប៉ុណ្ណឹងទៅតែមិនបាត់រហូតទេយើងនឹងតាមដានរឿងនឹងបន្តប៉ុន្តែថ្ងៃនេះយើងទទួលបានដំណឹងថ្មីមកទៀតណាប្រិយមិត្តអ្នកស្ដាប់ ABC ដែលខ្ញុំហួសចិត្តចាហួសចិត្តហើយខុសធ្ងន់ហ្មងសម្រាប់ខ្ញុំខុសធ្ងន់ហ្មងដែលខ្ញុំនិយាយពីម្សិលមិញណាហើយដល់ពេលថ្ងៃនេះខ្ញុំលើដំណឹងនឹងមកខ្ញុំមានអារម្មណ៍ថាខ្លួនខ្ញុំគឺខុសហ្មងរហូតដល់ខ្ញុំសឹងថាមិនចង់និយាយរឿងអស់នឹងបន្តទៀតណាចង់បិទខ្លួនឯងចោលហ្មងណាដោយសារតែទទួលរឿងដែលស្ដាប់ទៅសាច់រឿងហ្នឹងវាទៅជារឿងផ្សេងទៀតណាអញ្ចឹងខ្ញុំសឹងថាចង់បិទខ្លួនឯងចោលហ្មងហើយចង់ឲ្យប្រិមត្តជួយស្ដាប់ទាំងអស់គ្នាណាពាក់ព័ន្ធទៅរឿងហ្នឹងដែលយើងទទួលបានដំណឹងហើយខ្ញុំមានអារម្មណ៍ថាសោកស្ដាយចា៎នៅការគិតប៉ុន្តែធម្មតាបើយើងស្ដាប់ឮកូនស្រីនឹងនិយាយប៉ុណ្ណឹងហើយណាក្តៅហ្មងចារឿងហ្នឹងມັນក្តៅចិត្តស្រីដូចគ្នាហើយស្របពេលដែល ABC យើងធ្វើរឿងក្មេងហ្នឹងធ្វើរឿងក្មេងធ្វើរឿងស្ត្រីនឹងឯងដល់ពេលឮសូរអញ្ចឹងវាដូចជាប្រិយផ្សាយពេកក្នុងប្រទេសដែលកាន់ព្រះពុទ្ធសាសនាកូនចៅ6ខែហើយជំរុញឲ្យទៅយកកូនចេញហ្នឹងវាហួសហេតុពេកវាប្រិយផ្សាយពេកហើយអសូរតែខ្លួនឯងក្រលហេមលហាមទៅមានទ្រព្យមានធនគួសមដែរអញ្ចឹងណាចាមុខមាត់នៅខាងនឹងមិនធម្មតាដែរហ្នឹងចាដល់ទៅហើយយើងមិនបន្តតាមហ្នឹងចាឲ្យអូនអូនមិនហៃអើដែរយើងមិនមែនតែស្គរទេយើងមិនមែនតែស្គរទេបើយើងតែស្គរយើងមិនញាក់មិនទេទាំងអស់អីបើសុំចាញិចមកទេដាក់ទឹកត្រីដូចគ្នាហ្នឹងចាំមិញក៏មកធ្វើចូលបងមកពីយើងក្តៅដែរបងណា6ខែយើងគាត់ថាក្មេង1ខែទៅ7ខែអ្នកខ្លះកើតមកមានជីវិតដាក់តកៅអីចឹងអ្នកខ្លះចាំតាមកៅហ្នឹងចាគ្នា6ខ្វះតែប្រហែលទៀត3ខែ10ថ្ងៃទៀតកើតតែហ្នឹងចាតែដល់ទៅថ្ងៃហ្នឹងណាពីយើងមកសុំមិញគឺថាយើងគ្មានប្រណីមាត់ទេយកមិញហ៎ចាយកមិញតាមរឿងបងគាត់ណាហាមាត់បងប្អូនតាតូបងហាមាត់បងមកអូនហាបងហាមាត់អូនមកប្រិមត្តទៀតបងប្រិមត្តចង់ទៀតប្រិមត្តហ្នឹងក៏ចង់ដែរចាកុំយករួចខ្លួនយកមកមហឹងដូចគ្នាដូចគ្នាទាំងអស់យើងជួយគ្នាចាដល់ទៅថ្ងៃនេះស្ដាប់លឺហើយសាញ់សន្ធចាឥឡូវលឺនឹងមិនអីមិនសាច់រឿងនឹងយ៉ាងម៉េចឥឡូវស្ដាប់ពីអតីមកវិញតោះព្រោះអតីបានទៅធ្វើកិច្ចការងារនឹងឲ្យយកជាប់លាប់ជាមួយនឹងមន្ទីរកិច្ចការនារីណាចាចាំមើលចម្លើយគេឆ្លើយថាយ៉ាងម៉េចព្រោះមិនសឹងមិនមានប្រិមត្តប្រាប់ដែរថាកូនស្រីនឹងគាត់มันធម្មតាវិញដែរมันធម្មតាចាតែខ្ញុំចង់និយាយថាញញមិនញញมันធម្មតាมันสําคัญលើគ្នាមានកូនហើយឲ្យវាថែពោះសិនទៅណាប៉ុន្តែឥឡូវហ្នឹងឲ្យដឹងច្បាស់បន្ថែមទៀតសាច់រឿងហ្នឹងពីខាងមន្ត្រីកិច្ចការនារីគាត់ឆ្លើយថាគាត់ឆ្លើយថាយប់មិញនិយាយត្រង់អត់ហ៊ានកេងទេធ្វើអីក៏មិនធ្វើដែរម៉ោង10ជាងគាត់មើលពេលវេលាលងលក់មែនអត់ចាកុំតបប្រហែលបន្តិចបានទេបាទណាចាយប់មិញមកប្រហែលជា10 15នាទីខ្ញុំបានចម្លើយពីខាងបងស្រីដែលគាត់ឈ្មោះថាមៃគិនដែលគាត់ធ្វើការនៅខាងមន្ទីរកិច្ចការនារីនៅខាងខេត្តកំពង់ចាមចាស្រុកព្រៃឈើកំពង់ចាមខាងហ្នឹងហើយក៏តាក់តងមកហ្នឹងក៏ប្រាប់ថាអូនបងបានចម្លើយខ្លះៗហើយមាត់នឹងស្លេកកាំងតាមនេះក្រែងផងក៏បានចម្លើយខ្លះៗហើយទៅលឿនឡើងគេកំពុងស្ដាប់ហ្នឹងក៏បានចម្លើយខ្លះៗពីខាងរឿងបងស្រីអាយុ16ឆ្នាំហ្នឹងឥឡូវក៏មកខ្ញុំនិយាយខ្ញុំចាក់សលេងគាត់វិញព្រោះខ្ញុំនឹងភ្ញាក់ផ្អើហ្មងបងបារាមិនត្រឹមខាងកិច្ចការនារីចូលរួមទេណាចាហើយបងឯងនឹងថាវត្តមានខាងណាទៀតអត់ដឹងហើយខ្ញុំនឹងមានអារម្មណ៍ថាចំរឿងហ្នឹងក៏ខ្លាំងខ្លាសម្បើមដល់អ្នកគាត់មកចេញវត្តមានដើម្បីទៅដល់ស្រែរឿងហ្នឹងដល់ទីតាំងភូមិឃុំហ្នឹងហ្មងហ្នឹងហើយមិនត្រឹមតែនិយាយតាមមិនខ្លាំងមិនបើមិនសិនមិនឯងបន្តដាក់ទុំស្គរបឹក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 ឯងមកតូចណាស់ហើយប្រកាសរអ្នកកំពុងចាំមកទៀតហើយ
ให้บ้องใส่นั่นก็แผลตาเจ้โอนมันเถิมตะข้างใกล้การอะไรเก็บบ้านดอกใส่หืองนั่งชูในใต้สำคัญกับมีนวัดตะเมียนระบ้านหลบปูมันเนี่ยไปมันสับดังอ่ะท่านนั่นกับปงจ้ำนานาแค่ไหนโชว์รวมบ้องบราตีมือจ้ามันไม่หลบปูเมย์ป๊อเมย์พุ่มมันไม่หลบปูเมย์คมเมย์คมอัติกามันไม่หลบปูอัติกาเนี่ยวายไทยสลับจำลายអញ្ចឹងជួយគាត់មកសែទៀតថ្ងៃភ្ជុំហ្នឹងឲ្យគាត់ឡើងមកខេត្តកំពង់សាមហើយជួបជាមួយឪពុកម្ដាយខាងផងប៉ុន្តែខាងម៉ាក់ប៉ាគាត់ធ្វើកិច្ចសន្យាធ្វើអីជាមួយខាងយើងរួចហើយថានឹងផ្ដល់លុយចា៎ចា៎ឈប់ឈប់ហោះស្លេកមួយទៀតចង់និយាយថាស្លេកនេះខ្ញុំចាក់ហ្នឹងគឺខកហើយតែចង់និយាយថាវត្តអញថាតប៉ែតប៉ែមែននេះចុះតប៉ែលើអត់ទេតប៉ែអញថាតប៉ែតប៉ែមែនចានិយាយទៅហ្នឹងចាអត់ទេនេះនេះនេះចុះជួយគាត់មកសែទៀតថ្ងៃភ្ជុំហ្នឹងហើយហ្នឹងហើយគាត់ឡើងមកខេត្តកំពង់សាមហើយជួបជាមួយឪពុកម្ដាយខាងផងប៉ុន្តែខាងម៉ាក់ប៉ាគាត់ធ្វើកិច្ចសន្យាធ្វើអីជាមួយខាងយើងរួចហើយថានឹងផ្ដល់លុយឲ្យគាត់ហើយនឹងមើលថែទាំគាត់ពេលគាត់កើតពេលដែលគាត់កូនហ្នឹងកើតចេញមកគេនឹងជួយមើលថែទាំជួយចិញ្ចឹមអញ្ចឹងណាចានេះជាចំណុចម្សិលមិញហ្នឹងខាងខេតខាងស្នងការរងហើយនឹងខាងស្នងការកាណារីកាណារីណាពួកគាត់ចុះទៅបងបារាលើតនអត់មិញហ្នឹងចាលើតនត្រូវខាងមន្ត្រីកិច្ចការនារីឯងសំបីតលពូស្នងការរងខាងកំពង់ចាមផ្ទាល់កាត់មិនយរំខានគាត់ណាមិនត្រឹមអតិកាយរំខានដល់ស្នងការលោកពូដូចថាសម្បើមណាស់ដែរណាអីគាត់លើតខែគាត់ក៏មិនត្រូវចាត់ដែរហ្នឹងក្នុងនាមជាឪពុកម្ដាយអាណាជាបាក្មេងស្រីយុ16ឆ្នាំមានកូន16ខែក៏មិនចោះទៅហ្នឹងហើយហ្នឹងចាឥឡូវហ្នឹងគឺយើងបានចម្លើយពីខាងបងស្រីក៏ប្រាប់តែខាងឪពុកម្ដាយខាងប្រុសហ្នឹងគឺគាត់ដឹងថាកូនបើគាត់ជាប់តានីគេចឹងគាត់អត់និយាយកូនគាត់តែសំខាន់ក្មេងស្រីនឹងគាត់ទទួលខុសត្រូវនឹងចោះកិច្ចសន្យាលីលាក់អសត្រឹមត្រូវថែទាំផ្ដល់លុយពេលដែលកូនកើតមកបើនេះថាកំឡុងពេលដែលពងពើពោះនឹងការកើតមកខាងកិច្ចការនារីក៏ជួយខាងគ្រួសារនឹងក៏ជួយដែរបើនេះថាគឺទំនុកបរមមកចោះហ្មងសួរសិនព្រោះធម្មតាពេលមានកូនប្តីប្រពន្ធប្តីហើយប្រពន្ធអ្នកទទួលព្រោះប្តីហើយប្រពន្ធអ្នកអ៊ឺអេសហើយមានកូនអ្នកទទួលខុសត្រូវលើកូនតែនេះអ្នកណាម៉ែអើយគាត់ទទួលខុសត្រូវចឹងម៉ែអើយគេធ្វើកិច្ចសន្យាម៉ែចង់និយាយថាម៉ែអើយបាទបាទតើតើខត់ត្រូវរឿងហ្នឹងហ្មងព្រោះគាត់បានប្រាប់ទៅកាន់បងខាងកិច្ចការនារីថាបងអូនស្រីម្នាក់ហ្នឹងនេះស្រីមកគាត់ខុំហើយនឹងខាងខែព្រមទាំងខាងកិច្ចការនារីគេនឹងជួយមើលថែទាំកូនហ្នឹងហើយពុកម្ដាយគេក៏ទទួលស្គាល់ដែរគេមិនគេនិយាយថាចែកលុយ300ហ្នឹងគេឲ្យមិនមែនឲ្យសម្រាប់យកកូនចេញទេលុយហ្នឹងគេឲ្យសម្រាប់កើតកូនបើសិនជាមានខ្វះខាតអីគេឲ្យទៅរកគេម្ដងទៀតអូហ្នឹងគឺជាក្មេងស្រីម្នាក់ដែលជើងល្អគេម៉ែឲ្យគេថាចែកកូនហ្នឹងមិនដេកតែជាមួយកូនគេម្នាក់ឯងមិនដឹងជាទៅជាខូចជាមួយអ្នកណាខ្លះហេហើយពេលនិយាយចាញ់មកបើសិនជាខាងយើងទៅប្តឹងផ្ដាល់ក៏ចាញ់គេដែរពួកអីកូនហ្នឹងសូចក្លោយទៅដេកជាមួយគេច្រើនគ្នាហើយគេថាបើសិនជាកូនចាញ់នេះសំដីដល់គាត់នេះមិនចេះថាឲ្យក្មេងស្រីណាបងបារាព្រោះខាងកិច្ចការនារីគេមានសំណួរក្នុងការសាក់សួរបងអូនស្រីនឹងច្បាស់លាស់ហ่าហើយគេត្រូវការសើមកេតទៅកាន់អ្នកភូមិទៀតមិនមែនគេចោះទៅពេលពេលហើយគាត់មើលលពូស្នងការទៅទៀតមិនមែនលពូចោះទៅគាត់ស្ដាប់តែមកខាងណាគាត់ត្រូវការសើមកេតពីខាងអ្នកជុំវិញផ្ទះនឹងទៀតព្រោះមិនសមអញគាត់ថាយើងធ្វើរឿងហ្នឹងហើយគាត់ចោះទៅភ្លាមភ្លាមហ្មងតែគាត់ថាសូមអត់តបញ្ចេញរូបភាពព្រោះដោយសារតែគាត់អត់មានឯកសារបានន័យថាវាអត់មានលិលាក់អសមានប្តិតមេដៃមានការទទួលខុសត្រូវយ៉ាងម៉េចអត់ច្បាស់ព្រោះដោយសារតែយើងធំតែនិយាយមួយគ្នាតតល់សិនណាតែថ្ងៃជុំខ្ញុំលើហើយខ្ញុំនឹងភ្ញាក់ចុះថ្ងៃជុំក៏ធ្វើការដែរអត់ទេអូនថ្ងៃជុំលពូស្នងការរឿងក៏ចោះទៅទៀតដើម្បីធ្វើកិច្ចសន្យាឡាយលាក់អសថតវីដេអូឲ្យយើងពេញពេញហ្មងចា៎ដល់បងប្អូនថាស្ដាប់ទៅយើងវល់បន្តិចប្រហែលជាវល់ហើយបើសិនជាគ្រាន់តែស្ដាប់ប្រហែលតែបើស្ដាប់ដោយយកចិត្តទុកដាក់ហើយស្ដាប់ដោយដឹងអំពីដើមហេតុពីដំបូងនៃរឿងយ៉ាងម៉េចប្រហែលជាអត់វល់ទេតែបើមកស្ដាប់ធ្វើប្រហែលអានឹងវល់ហើយណាចាបានកើតចូលជាកំណត់ថាវល់ស្ដាប់មិនដឹងខ្យល់អីចាលក្ខណៈបើថាយើងមកគ្រាន់តែមកបលើអានឹងវល់ហើយណាចានេះជាសារសលេងដែលកញ្ញាតៃបានឆាតតំណែងតំណងជាមួយនឹងខាងប្អូនស្រីដែលជាមន្ត្រី
នៅខាងកិច្ចការនារីហើយខ្ញុំតែចាប់បងតិចមកចាចាប់បងតិចតែចាប់តែគាត់តែឯងចាប់បងមកចាអត់មិនបាច់ទេយករូបបងមកហ្មងមកចាហ្នឹងហើយចាប់គាត់តែឯងគឺខ្ញុំសុំពេលគាត់តែចាក្រាបអភ័យទោសចាប់គាត់តែឯងចាក្រាបអភ័យទោសទៅដល់ម្ដាយរបស់អពូណាដែលជាមនុស្សចាស់ម្នាក់ចានៅក្នុងស្រុកព្រៃឈរខេត្តកំពង់ចាមខ្ញុំអត់ស្គាល់អ្នកមីងឬក៏លោកអ៊ំទេប៉ុន្តែអ្វីដែលខ្ញុំនិយាយទៅពីម្សិលមិញបើមានការលើសលួសអីគឺសូមអធិស្ឋានផងពីព្រោះខ្ញុំទទួលបានត្រឹមសម្ដីរបស់ក្មេងស្រីអាយុ16ឆ្នាំដែលបានទៅដេកនៅជាមួយកូនអ្នកមីងរហូតដល់មានកូន6ខែអត់ដឹងថាខ្លួនឯងមានកូនចាហើយក៏ទៅរកអ្នកមីងហើយគាត់ប្រាប់ខ្ញុំមកវិញនៅក្នុងការផ្សាយសលេង on ABC នៅលើទូទាំងប្រទេសហ្នឹងគាត់ថាអ្នកមីងមិនទទួលខុសត្រូវហើយប្រកូលលុយ300ដុល្លារឲ្យប្រញាប់ទៅយកកូននឹងចេញបាទនិយាយមែនតើអារឿងនេះគឺវាខុសនឹងច្បាប់របស់ប្រទេសខុសនឹងសីលធម៌ក្នុងការរស់នៅខុសទាំងនៅក្នុងវិស័យព្រះពុទ្ធសាសនាទៅទៀតពីព្រោះយើងសម្លាប់អាយុជីវិតអ្នកដតីឬក៏ស្មើនឹងសម្លាប់ចៅរបស់ខ្លួនឯងចា៎ប៉ុន្តែអ្វីដែលខ្ញុំដឹងមកថ្ងៃនេះគឺថាអ្នកមីងមិនមានបំណងឬចេតនាណាមួយឲ្យក្មេងស្រីម្នាក់ហ្នឹងទៅយកកូននឹងចេញទេបើទោះបីជាមិនទាន់ដឹងពិតប្រាកដ 100% ថាកូននៅក្នុងពោះក្មេងស្រីអាយុ16ឆ្នាំហ្នឹងជាកូនរបស់កូនអ្នកមីងមែនចៅអ្នកមីងមែនឬក៏មិនមែនអ្នកមីងអត់ទាន់ដឹងទេចាចាប៉ុន្តែអ្នកមីងប្រាប់ថាឲ្យថែពោះទៅហើយយកលុយ3ដុល្លារ300ដុល្លារទុកសម្រាប់កូនបើមិនជាខ្វះខាតចាំប្រាប់មកទៀតណាអញ្ចឹងធ្វើឲ្យខ្ញុំក៏ដូចជាមិត្តរួមការងារទាំងអស់ក៏ដូចជាប្រិយមិត្តទូទាំងប្រទេសហ្នឹងគឺមានការខឹងចិត្តមិនសប្បាយចិត្តសម្បាចិត្តទៅលើអ្នកមីងទៅប្រើប្រាស់ពាក្យសម្ដីរឿងធ្ងន់បន្តិចកាលពីម្សិលមិញអញ្ចឹងឯហ្នឹងខ្ញុំសូមក្រាបអភ័យទោសពីចម្ងាយផងដែរចាសង្ឃឹមថាអ្នកមីងនឹងបានមើលការ live page អាចារ្យអេចាអញ្ចឹងខ្ញុំសូមទោសម្ដងហើយម្ដងទៀតណាបើមិនជាមានកំហុសខុសឆ្គងព្រោះស្ដាប់នៅចេតនារបស់អ្នកមីងគឺមិនមានបំណងអាក្រក់ទៅលើក្មេងទេចាហ្នឹងធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំខកខូចខកខ្លួនខកចិត្តខកសម្ដីចំពោះខ្លួនឯងហើយយ៉ាងណាវិញណាខ្ញុំមានតែបំណងមួយទេគឺចង់ឲ្យទោះបីជាក្មេងស្រីនឹងដូចខ្ញុំនិយាយម្សិលមិញវាអះវារលែមវាទៅហុចវាទៅលាត់សរងឲ្យគេដេកយ៉ាងម៉េចក៏ដោយប៉ុន្តែឥឡូវសំខាន់គឺវាមានកូនអ្វីដែលយើងធ្វើគណៈពេលនេះគឺមានតែការលើកទឹកចិត្តថែទាំវាឲ្យមានសុខភាពល្អដើម្បីសម្រាប់កូនមកឲ្យជោគជ័យកុំឲ្យគ្រោះថ្នាក់ទាំងម្ដាយទាំងកូនហើយរឿងកូនកើតមកហើយចាអញ្ចឹងកាតព្វកិច្ចកិច្ចការងារនឹងបន្តគឺខាងមន្ត្រីកិច្ចការនារីឬក៏អ្នកមីងនឹងទទួលបន្ទុកអានឹងខ្ញុំអស់ចិត្តហើយអ្វីដែលខ្ញុំចង់ធ្វើគឺត្រឹមប៉ុណ្្នឹងទេប៉ុន្តែក៏សូមអរគុណទៅដល់ខាងមន្ត្រីកិច្ចការនារីខេត្តកំពង់ចាមនិងខាងស្នងការរងខេត្តកំពង់ចាមហ្មងដែលលោកមាមាញឹកខ្លាំងហើយនៅណាមកជួយណាដោះស្រាយបញ្ហានឹងឲ្យក្មេងស្រីរងគ្រោះនឹងថែមទៀតអញ្ចឹងគឺពិតជាក្រាបអរគុណពីចម្ងាយមែនតើហើយអញ្ចឹងរឿងនេះគឺបានដឹងឮទៅដល់មន្ត្រីកិច្ចការនារីខេត្តកំពង់ចាមហើយដឹងឮទៅដល់ស្នងការខេត្តតាមការរៀបរាប់របស់កញ្ញាតៃមកគឺគេនឹងមានការធ្វើកិច្ចសន្យាឲ្យជាលក្ខលាយលក្ខជាអសតែម្ដងជាមួយនឹងពុកម្ដាយរបស់អពូចាឲ្យមានការទទួលខុសត្រូវយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងពួកគាត់ដែលត្រូវជាសាច់ញាតិសាច់ឈាមនឹងគឺជួយទទួលខុសត្រូវហើយមន្ត្រីកិច្ចការនារីនឹងជួយធ្វើកិច្ចការងារនឹងបន្តហើយបើកើតមកអារឿងក្មេងនឹងវាខូចមិនខូចមិនឥឡូវយើងកុំតាន់និយាយយើងនិយាយតែពីរឿងធ្វើម៉េចឲ្យវាទ្រាំរហូតដល់កើតកូននឹងមកបានសិនណារឿងក្រោយមកទៀតចាំយើងទៅចែកគ្នាបន្តអញ្ចឹងអរគុណមែនតើណាសម្រាប់សាច់រឿងនេះគឺមានត្រឹមប៉ុណ្ណឹងណាហើយបើសិនជាគាត់បានធ្វើកិច្ចសន្យាលិលិអសឲ្យពេលណាផ្ងើឯកសារមកយើងនឹងបង្ហាញជូនជាបន្តទៅកាន់ប្រិយមិត្តអ្នកស្ដាប់ ABC សុំពេលសម្រាប់សិនចាពីកម្មវិធីអញ្ញាសម្រាប់មកផ្លែសិនណាប្រិយមិត្តទាំងអស់គ្នាតែសម្រាប់លោកអ្នកដែលគាត់ចង់បានផលិតផលសុខភាព ABC ជាពិសេសទឹកញលីខ្ជាយណាប្រិយមិត្តទាំងអស់គ្នាសម្រាប់លោកអ្នកដែលគាត់មានបញ្ហាតម្រងនោមកុំភ្លេចណាជាមួយទឹកញលីខ្ជាយមិនថានោមហួរនោមឈឺនោមចេញឈាមអានឹងជារោគសញ្ញានៃការខ្សោយតម្រងនោមណាប្រិយមិត្តទាំងអស់គ្នាអញ្ចឹងអាចញ៉ាំបានដើម្បីប៉ះបើខាងក្នុងកុំភ្លេចជាមួយនឹងញលីខ្ជាយម្ដង $25សម្រាប់លោកអ្នកដែលគាត់នៅភ្នំពេញហ្វ្រីដឹកជូនតែម្ដងតើតន